តើការបោះឆ្នោតនៅមីយ៉ាន់ម៉ាដែលលោកមីនអងលៀងលើកឡើងតើជាទម្រង់នៃការបោះឆ្នោតបែបណាទៅវិញទើបត្រូវការកិច្ចសហការបាទជាមួយអាស៊ាននោះព័ត៌មានកាន់តែពឹកស្ដារសូមជួបជាមួយលោកចិនសេរីមអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មាន BTV លោកសេរីមនៅពេលនេះលោកមីនអងលៀងបានលើកឡើងថានឹងរៀបចំឲ្យមានការបោះឆ្នោតមួយឲ្យបានហើយនឹងមានការសហការជាមួយអាស៊ានតើជាការបោះឆ្នោតបែបណាទៅវិញដែលត្រូវសហការជាមួយអាស៊ាននោះបាទបាទរឿងសហការជាមួយអាស៊ាននេះវាជារឿងមួយផ្សេងទេពីព្រោះការបោះឆ្នោតនៅសហភាពមីយ៉ាន់ម៉ាបតាមលោកមីនអងលៀងបានប្រកាសនៅក្នុងសន្ទរកថាប្រហែល1ម៉ោងកាលពីថ្ងៃអាទិត្យម្សិលមិញថាការបោះឆ្នោតនឹងប្រព្រឹត្តទៅនៅឆ្នាំក្រោយពីបញ្ចប់ការដាក់រដ្ឋក្នុងគ្រាអាសន្ននឹងរយៈពេលថែមមួយឆ្នាំទៀតគឺដល់2ឆ្នាំហើយពីព្រោះកាលពីថ្ងៃទី2ខែកុម្ភៈឆ្នាំ2021នេះអ្នកនាំពាក្យកងកម្លាំងយោធារបស់សហភាពមីយ៉ាន់ម៉ាថាខាងកងកម្លាំងយោធាដាក់ច្បាប់ក្នុងគ្រាអាសន្នសម្រាប់ប្រទេសនេះរយៈពេលមួយឆ្នាំតែដល់ម្សិលមិញហ្នឹងលោកមីនអងលៀងបានបន្ថែមបាន extend បានបន្ថែមពេលវេលាហ្នឹងរយៈពេលមួយឆ្នាំទៀតអញ្ចឹងវាត្រូវ2ឆ្នាំគឺលោកមីនអងលៀងថាការបោះឆ្នោតនេះនឹងត្រូវរៀបចំឡើងក្រោយពីការដាក់រដ្ឋក្នុងគ្រាអាសន្នហ្នឹងរហូតដល់ខែសីហាឆ្នាំ2023ខាងមុខហើយការបោះឆ្នោតដែលត្រូវការកិច្ចសហប្រតិបត្តិការជាមួយអាស៊ាននឹងត្រូវថានៅពេលបច្ចុប្បន្ននេះគឺខាងសហភាពមីយ៉ាន់ម៉ានៅតែមានវិបត្តិនយោបាយនៅឡើយអញ្ចឹងហើយដែលលោកមីនអងលៀងត្រូវការកិច្ចសហប្រតិបត្តិការជាមួយអាស៊ានគឺដើម្បីសម្របសម្រួលបញ្ចប់វិបត្តិនយោបាយនេះហើយទើបមានការបោះឆ្នោតជាក្រោយអញ្ចឹងហើយបានជាថ្ងៃច័ន្ទនេះសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ឬហៅថាអាស៊ានគឺថ្នាក់រដ្ឋមន្ត្រីថ្នាក់រដ្ឋមន្ត្រីការបរទេសបានជួបពិភាក្សាគ្នានៅថ្ងៃច័ន្ទនេះតាមប្រព័ន្ធអនឡាញដោយមានការចូលរួមពីអង្គការសហប្រជាជាតិពីសហរដ្ឋអាមេរិកនិងខាងប្រទេសចិនរួមទាំងមន្ត្រីកិច្ចការបរទេសរបស់បណ្ដាប្រទេសទាំង10ជាសមាជិកអាស៊ាននឹងក៏ចូលរួមដែរអញ្ចឹងលោកមីនអងលៀងបានសង្កត់ធ្ងន់ថាក្រោយពីការដាក់ច្បាប់ក្នុងគ្រាអាសន្នទៅក្នុងសហភាពមីយ៉ាន់ម៉ារហូតដល់ឆ្នាំដល់ខែសីហាឆ្នាំ2023ខាងមុខនេះហើយការបោះឆ្នោតនឹងមាននៅត្រង់ថាមុននឹងមាននេះនៅពេលបច្ចុប្បន្នលោកបានត្រៀមខ្លួនរួចស្រេចទៅហើយគឺក្នុងការបើកចំហដោយសេរីដោយឲ្យមានគណៈបកគេហៅពហុបកចូលរួមមានការចូលរួមពីគ្រប់គណៈបកណាក៏ដោយដែលចង់ប្រកួតប្រជែងក្នុងការបោះឆ្នោតខាងមុខនេះគឺអាចបោះឆ្នោតបានប៉ុន្តែមុនគេគឺលោកត្រូវការកិច្ចសហប្រតិបត្តិការជាមួយនឹងប្រសិទ្ធពិសេសរបស់អាស៊ានឬហៅអន្តរការីអាស៊ានពីព្រោះគេនៅឃើញកាលពីខែមេសាឆ្នាំ2021នេះគឺខាងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ឬអាស៊ាននឹងបានបើកកិច្ចប្រជុំរួចស្រេចទៅហើយជាមួយនឹងមេដឹកនាំសហភាពមីយ៉ាន់ម៉ានឹងលោកមីនអងលៀងនឹងតែម្ដងហើយបានមានកិច្ចព្រមព្រៀង5ចំណុចដែលគេហៅថាកិច្ចព្រមព្រៀងកុងសងស៊ីឬកិច្ចព្រមព្រៀងមូលមតិគ្នាហើយទាំង5ចំណុចនេះក៏មានកិច្ចសហប្រតិបត្តិការរវាងប្រមុខដឹកនាំរបបសឹកសហភាពមីយ៉ាន់ម៉ាជាមួយនឹងប្រសិទ្ធពិសេសរបស់អាស៊ានដែរប៉ុន្តែចាប់ពីពេលនោះមកគឺខាងសហភាពមីយ៉ាន់ម៉ាមិនធ្វើកិច្ចសហប្រតិបត្តិការជាមួយនឹងប្រសិទ្ធពិសេសរបស់អាស៊ានទេដោយសារតែអំពើហិង្សានៅក្នុងប្រទេសនេះនៅតែមានដដែលប៉ុន្តែគឺក្រោយសេចក្តីប្រកាសម្សិលមិញនេះគឺលោកមីនអងលៀងថានឹងធ្វើកិច្ចសហប្រតិបត្តិការជាមួយនឹងប្រសិទ្ធពិសេសរបស់អាស៊ានដូច្នេះការបោះឆ្នោតនៅឆ្នាំក្រោយឆ្នាំ2023ខាងមុខនេះនឹងប្រព្រឹត្តទៅធម្មតាទេមិនផ្លែកទេប៉ុន្តែគ្រាន់តែលោកមីនអងលៀងចង់បញ្ជាក់ថាដែលធ្វើកិច្ចសហប្រតិបត្តិការជាមួយអាស៊ាននឹងគឺដើម្បីស្ដារសណ្ដាប់ធ្នាប់ប្រទេសនេះឡើងវិញឲ្យបានរឹងមាំហើយទើបមានការបោះឆ្នោតជាក្រោយទៅតាមធម្មតាដោយដែលប្រទេសនេះបានធ្វើអញ្ចឹងបាទក្រោយពីមានការប្រកាសបន្ថែមរយៈពេលនៅក្នុងការដាក់រដ្ឋក្នុងគ្រាអាសន្ននៅពេលនេះតើក្រមប្រឆាំងជាមួយនឹងរដ្ឋាភិបាលយោធានៅមីយ៉ាន់ម៉ាបានបង្ហាញប្រតិកម្មយ៉ាងណាទៅវិញបាទបាទចំពោះក្រមប្រឆាំងបើនិយាយពីមន្ត្រីរដ្ឋាភិបាលអតីតរដ្ឋាភិបាលដែលត្រូវបានផ្ដួលរំលំពីតំណែងតាមរយៈការធ្វើរដ្ឋប្រហារកាលពីខែកុម្ភៈឆ្នាំ2021នេះហាក់ដូចជាមិនទាន់មានប្រតិកម្មយ៉ាងម៉េចទេរួមទាំងលោកស្រីអ៊ុងសានស៊ូជីក៏បានធ្វើប្រតិកម្មយ៉ាងម៉េចដែរចំពោះការថ្លែងរបស់
លោកមីនអងលៀងប្រមុខដំណងកម្ពុជាខាងកងកម្លាំងយោធារបស់សហភាពមីនម៉ាប៉ុន្តែគេសង្កេតឃើញថាមានក្រុមបាតកោ2 3ក្រុមបានចេញធ្វើបាតកម្មប៉ុន្តែក្រុមបាតកោហ្នឹងដែលចេញធ្វើបាតកម្មហ្នឹងមានទ្រង់ទ្រាយតូចដូចថាមានគ្នាតិចដែរទេ2 3ក្រុមហ្នឹងមានទីក្រុងណៃពីដោយជាដើមប៉ុន្តែធ្វើហ្នឹងដូចជាទ្រង់ទ្រាយតូចទេហើយបើតាមមើលទៅបើទោះបីជាក្រុមបាតកោមិនចេញធ្វើបាតកម្មឬក៏មិនមានប្រតិកម្មអ្វីពីអតីតមន្ត្រីជាន់ខ្ពស់ខាងរដ្ឋាភិបាលអតីតរដ្ឋាភិបាលដែលត្រូវផ្ដួលរំលំនឹងក៏ដោយក៏គេមើលឃើញថាវិបត្តិនយោបាយនៅសហភាពមីយ៉ាន់ម៉ានៅតែកប់ជ្រៅនៅឡើយហើយក្រុមប្រឆាំងនឹងបង្ហាញនៅចិត្តប្រឆាំងបង្ហាញសកម្មភាពប្រឆាំងដែរប៉ុន្តែគ្រាន់តែមានកត្តាទីដែលរាំងស្ទះកត្តាទី1ដោយសារសវត្ថិភាពផ្ទាល់ខ្លួនរបស់ក្រុមបាតកោពីព្រោះរហូតមកដល់ពេលនេះកងកម្លាំងយោធានៅសហភាពមីយ៉ាន់ម៉ានៅតែធ្វើទុកបុកម្នេញទៅលើប្រជាបាតកោតដែលតាមរយៈការតាមចាប់នៅពេលយប់ឬក៏ដាក់ចេញដោយការចាប់នៅពេលថ្ងៃជាដើមឬក៏ចាប់ក្នុងអំឡុងពេលធ្វើបាតកម្មតដែលក្នុងពេលធ្វើបាតកម្មអញ្ចឹងហើយបានជាក្រុមបាតកោហាក់ដូចជារារែកឬរួញរាមិនព្រមហើយចេញទៅធ្វើបាតកម្មគឺក្រឹកក្រែងដោយកម្មុនទេចំណុចមួយទៀតក៏ធ្វើឲ្យក្រុមបាតកោហាក់ដូចជាថយសកម្មភាពដែរដោយសារតែនៅពេលបច្ចុប្បន្ននេះគឺការឆ្លងរាលដាលវីរុស COVID-19 នៅសហភាពមីយ៉ាន់ម៉ាហ្នឹងមីយ៉ាន់ម៉ាហ្នឹងគឺមានការកើនឡើងខ្ពស់មែនទែនដែលសហភាពមីយ៉ាន់ម៉ាហ្នឹងគឺជាប់លេខ5នៅក្នុងបណ្ដាប្រទេសជាសមាជិកអាស៊ានទាំង10ដែលមានករណីឆ្លងវីរុស COVID-19 សរុបមកច្រើនជាងគេដោយមានឥណ្ឌូនេស៊ីហ្វីលីពីនម៉ាឡេថៃហើយនិងមីយ៉ាន់ម៉ានឹងតែម្ដងហើយក្នុងមួយថ្ងៃមួយថ្ងៃគឺមានករណីឆ្លងពីក្នុងរង្វង់3ទៅ4000នាក់អញ្ចឹងហើយបានជានៅសហភាពមីយ៉ាន់ម៉ានឹងក្រុមបាតកោនឹងក៏ញើញើតចំពោះបញ្ហានឹងដែរអញ្ចឹងសរុបមករហូតមកដល់ពេលនេះគឺมันមានប្រតិកម្មអ្វីដែលគួរឲ្យកត់សម្គាល់ឬខុសប្លែកពីមុនទេនៅសហភាពមីយ៉ាន់ម៉ាក្រោយពីសេចក្តីប្រកាសដាក់ប្រទេសនេះក្នុងច្បាប់គ្រាអាសន្នរហូតដល់ខែសីហាឆ្នាំ2023កន្លងទៅពីសំណាក់ប្រមុខដឹកនាំរបបសឹកនៃសហភាពមីយ៉ាន់ម៉ានឹងបាទបាទសូមអរគុណលោកសេរីមយើងបន្តតាមដានបន្តទៀតតទៅនឹងស្ថានភាពនៅសហភាពមីយ៉ាន់ម៉ានេះពិសេសថាតើឧត្តមសេនីយ៍មីនអងលៀងដែលកំពុងដឹកនាំសហភាពមីយ៉ាន់ម៉ានៅពេលបច្ចុប្បន្ននេះតើនឹងអាចរកច្រកចេញយ៉ាងណាដើម្បីនាំប្រទេសមករកសន្តិភាពឡើងវិញហើយដោះស្រាយរឿងកូវីដនៅយ៉ាងណាទៀតនៅពេលនេះស្ថានភាពមីយ៉ាន់ម៉ាគឺយ៉ាប់យ៉ឺនយើងបន្តតាមដានបន្តទៀតជម្រាបលាបាទ